េស្នាដែលអូនគិតមកនឹងជីវិតពិតគ្មានមកពេលមានបែកនោចង់ដោយភាពជីវិតសាចង់ឡើយបងឆ្លើយគឺទឹកភ្នែកបេះដូងព្រះបាយខ្ទេចជួនពុនលិចស្មោះប្រែល្បិចលិចលងក្នុងភពគ្មានពុនលឺអរគុណ